ជំរាបសួរអតិថិជន Cts Cambodia ទាំងអស់លោកអ្នកប្រកាសជាជ្រាបច្បាស់ហើយថាវីរុសកូវីដ -19 ឬក៏ COVID-19 គឺងាយនឹងចម្លងនៅពេលដែលយើងក្អកឬកណ្ដាស់ហើយមិនបានការពារនិងធ្វើអនាម័យឲ្យបានត្រឹមត្រូវតាមរបាយការណ៍របស់ក្រសួងសុខាភិបាលបានឲ្យដឹងថាក្នុងរយៈពេលប៉ុន្មានថ្ងៃកន្លងមកនេះស្ថានភាពពិតជាល្អប្រសើរបន្តិចមែនតែយើងក៏ពុំគួរភ្លេចខ្លួននិងធ្វេសប្រហែសឡើយក្រៅពីអនាម័យខ្លួនប្រាណយើងក៏មិនភ្លេចដែរជាមួយនឹងការសម្អាតអនាម័យរថយន្តរបស់យើងព្រោះថាជាមិនផុតទេយើងចាំបាច់ត្រូវធ្វើដំណើរក្នុងការប្រកបអាជីវកម្មផ្សេងៗដូចនេះទាំងអ្នកបើកបរនិងអ្នករួមដំណើរនៅពេលចាក់ចេញពីរថយន្តដើម្បីបំពេញភារកិច្ចរបស់ខ្លួនហើយត្រឡប់មកក្នុងរថយន្តវិញគឺជាឱកាសដែលមេរោគនិងបាក់តេរីអាចជ្រៀតចូលបានប្រសិនបើយើងមានការធ្វេសប្រហែសឬធ្វើអនាម័យមិនបានត្រឹមត្រូវបើដូច្នេះផ្នែកខាងក្នុងរថយន្តត្រូវធ្វើដូចម្តេចតើលោកអ្នកបានដឹងទេថាពន្លឺកាំរស្មី UV អាចសម្លាប់មេរោគនិងបាក់តេរីបានជាការពិតណាស់ម៉ាស៊ីន UV ត្រូវបានគេប្រើដើម្បីសម្លាប់មេរោគនៅក្នុងយន្តហោះមន្ទីរពេទ្យនិងរថយន្តក្រុងក្នុងប្រទេសជឿនលឿនយ៉ាងមានប្រសិទ្ធភាពផងដែរ Cts Cambodia គឺជាទីកន្លែងផ្ដល់សេវាកម្មថែទាំរថយន្តតែមួយគត់នៅក្នុងទីក្រុងភ្នំពេញដែលបាននាំចូលទូអបរថយន្តមកពីប្រទេសអាល្លឺម៉ង់ហើយបានបំពាក់បច្ចេកវិទ្យាទំនើបនិងទាន់សម័យជាពិសេសទៅទៀតនោះគឺមានមុខងារពន្លឺកាំរស្មី UV ដែលអាចសម្លាប់មេរោគនិងបាក់តេរីនៅក្នុងរថយន្តយ៉ាងមានប្រសិទ្ធភាពចាប់ពីថ្ងៃនេះរហូតដល់បំណាច់ខែមេសាយើងខ្ញុំនឹងផ្ដល់ជូនអតិថិជនគ្រប់គ្នាដោយឥតគិតថ្លៃនៅការសម្អាតយ៉ាងលម្អិតផ្នែកខាងក្នុងនិងសម្រាប់មេរោគដោយម៉ាស៊ីនពន្លឺកាំរស្មី UV ចំពោះតែអតិថិជនដែលជ្រើសរើសកញ្ចប់ coating តែប៉ុណ្ណោះសូមអរគុណ